2000វគ្គបដិបដោតរបស់ក្រុមហ៊ុនស្រាបៀរថៃយើឆ្នាំ2017នៅពីសបាយរីរីនៅក្នុងរាត្រីនេះនាំជួយលោកអ្នកដោយស្រាបៀរថៃយើស្រាបៀរថៃយើជាស្រាបៀរដែលមានគុណភាពខ្ពស់លំដាប់ថ្នាក់អន្តរជាតិមានដើមកំណើតតាំងពីឆ្នាំ1932នៅប្រទេសសិង្ហបុរីនិងមានលក់នៅច្រើនជាង70ប្រទេសនៅទូទាំងពិភពលោកដែលកំពុងទទួលបាននូវការគាំទ្រកាន់តែខ្លាំងជារៀងរាល់ថ្ងៃពីអតិថិជននៅលើទីផ្សារកម្ពុជានិងពិភពលោកហើយជាពិសេសជាស្រាបៀរដែលស័ក្តិសមបំផុតសម្រាប់ទទួលភ្ញៀវក្នុងកម្មវិធីអភិវភាពនិងកម្មវិធីជប់លៀងផ្សេងៗអ្វីដែលកាន់តែពិសេសហើយពិតជាអស្ចារ្យមែនទែននៅក្នុងថ្ងៃនេះគឺជាកម្មវិធីការចាប់រង្វាន់ផ្ដាច់ព្រាត់ជូនដល់គូស្វាមីភរិយាថ្មីនៅក្នុងកម្មវិធីអភិវភាពរបស់ស្រាបៀរ Tiger ឆ្នាំ2016-2017គឺផ្ដល់ជូននូវរង្វាន់ធំដ៏អស្ចារ្យគឺរថយន្តស៊េរីថ្មីចា Audi Q5 ឆ្នាំ2016ដ៏ថ្មីស្រឡាងមួយរង្វាន់រួមជាមួយនឹងចាអូសំបីតអ្នកភ្លេងក៏រំភើបដែររួមជាមួយនឹងរង្វាន់ជាច្រើនទៀតមានដូចជា iPhone 7ចំនួន2រង្វាន់ទូរទស្សន៍ Smart TV ចំនួន2រង្វាន់ទូទឹកកកចំនួន5រង្វាន់ផងដែរឆ្លុះបញ្ចាំងពីប្រសិទ្ធភាពនៃអាពីពីពីជាមួយស្រាបៀរ Tiger ពិសារដែលកាត់ទទួលខុសត្រូវបាទហើយក្រុមភ្លេងថ្ងៃហ្នឹងកើតអីបាទកើតអីគាត់ឃើញអូឌីអត់ទីកតុងលោកនេះអូប្រហែលឆ្នាំក្រោយដែរបាទព្រោះថាឆ្នាំក្រោយប្រហែលសេរីសដងដែរព្រោះថាគ្នាលោកថាប្រពន្ធលែងផឹកមិញហ្នឹងចាព្រោះថាគ្នាអង្គុយទុំតែស្គរហ្នឹងបាទអង្គុយទុំតែស្គរហ្នឹងបាទឥឡូវចង់មកប្រពន្ធមកនៅក្បែរដែរកុំឲ្យដៃទៅណេអត់ទេគាត់ហាអញ្ចែគាត់ហារាល់ថ្ងៃហ្នឹងបើសិនជាឆ្លោះគ្នាជាមួយសង្សាអីសុខចិត្តវាយស្គរចាល្អណាស់ចាហើយយកត្រូវប្រាំអំពើហឹងសាលើនារីអត់អាចទេចាអេនារីហ៎សួរសិននារីអូគាត់ច្រើនជាបន្តទៅក្នុងវគ្គនេះចង់ជួជាមួយនឹងវត្តមានតារាចម្រៀងរូបណាអ្នកណាគេអេយាយម៉ែមើលណាគេបានអីគេណាអីជាលឺវ៉នវីវ៉ាលឺវ៉នវីវ៉ាមិនទេជួបជាមួយនឹងវ៉នជាបន្តសូមរីករាយជាមួយនឹងវត្តមានរបស់លោកខេមរៈស្រីមិនដូចតទៅมุนบาดดังทารูป
นึ่งรู้เกก็มันเห็นรุ่งขันได้ก็มันโจขนมชีวิตสนายโอตอนเปย์บองลงสนายหัวเกิดดังทาวีชื่อหัวเกิดดังทาชื่อปนนาคือเปย์ได้อุ่นกระป๋องรูปบอคลอบฉันมันดันปวดสนายคลั่งเขาจะน้องก็บ้องเนื้อตายเลือดแหลตายกาออกทมุดเมียนคมนอนปีนี้แหล่งคนอ่อยโอนตื้อตามสบายตัวอ้อมเสร็จในเมื่อทายโอนจูนพ่อองค์พี่จองไงสุมานได้ส่งคำชุบตุ้งลายชีเรียงโรดตัวอ้องเสร็จในเมื่อทายโอนแต่สาวเปรมารังปีรู้สูงกระจ้องเคยโอนสมบุญหนึ่งจองเคยเกตน้องทายโอนโดดบองสมกองปรวยทาบองก็ลองจูนบ่อนพี่จอมไงทางไกลชุบศพกงชุบดงลายชีเรียงรគុណអនុញ្ញាតជម្រាបជម្រាបសួរវត្តមានលោកអ៊ំលពូបងប្រុសបងស្រីនិងភីកិត្តយសទាំងអស់ដែលបានអញ្ជើញរួមក្នុងថ្ងៃនេះយើងខ្ញុំសប្បាយចិត្តមែនទែនថ្ងៃនេះបានចូលរួមលើកទី1នៅក្នុងកម្មវិធីរបស់ PNN បាទមានក្តីសោមនស្សមែនទែនហើយជឿជាក់ថាបងប្អូនប្រកាសជាតន្ទឹងនៅបទញាក់ចាក់ជាពំខានបទអីគេបទញាក់បទអីគេអញ្ចឹងរងចាំស្ដាប់ទាំងអស់គ្នាมองเธอ
ៅថាក្បាច់ពួរក្បាច់គេហៅថាក្បាច់ពួរក្បាច់ពួរក្បាច់ពួរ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 អានឹងគេហៅថាក្បាច់ពួរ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 នឹងគេហៅថាក្បាច់ពួរអរគុណចង់រំទៀតទេបងប្អូនអញ្ចឹងខ្ញុំសូមរំលឹកបទថ្មីថ្មីដែលចូលឆ្នាំមុននឹងទុំថ្មីថ្មីនឹងរំលឹកឡើងវិញជាមួយបងប្អូនទាំងអស់គ្នាសូមអញ្ជើញស្រីមុនរមអញ្ចឹងរមក្បាច់អមាញ់មិញចុះបងប្អូនប្រែកផ្នែករៀងរមអញ្ចឹងរមមិនទៅបាទរមមិញបាទ
អូបាទអ្នកខ្លះមានស្ទាយម្យ៉ាងម្យ៉ាងម្នាក់របស់គាត់ដែរបាទអរគុណច្រើនពីវត្តមានកម្ពុជាតារាចម្រៀងរបស់យើងនៅក្នុងថ្ងៃនេះមានអារម្មណ៍យ៉ាងណាដែរដែលបានជួយចូលរួមចម្រៀងកម្មវិធីរបស់ក្រុមហ៊ុន Srabi Tiger បាទអរគុណដូចខ្ញុំបានបកស្រាយនឹងអារម្មណ៍របស់ខ្ញុំកាលពីមួយស្ទុះមិញហ្នឹងគឺថាខ្ញុំរីករាយនឹងរំភើបបាទតែវត្តមានរបស់ខ្ញុំនៅក្នុងស្ទូឌីយោនេះគឺជាលើកទី1បាទបាទហើយទទួលបាននៃការគាំទ្រនឹងទទួលបាននៃការផ្ដល់កិត្តិយសពីសំណាក់ស្ថានីយ៍ផងដែរអរគុណបាទអរគុណច្រើនបងប្អូនទាំងអស់គ្នាចង់ថតរូបស៊ែលហ្វីផ្ទាល់ជាមួយនឹងលោកខេមរៈសេរីមុនឡែឬទេបាទចង់នៅតាមដានទស្សនាជាមួយនឹងកម្មវិធីរបស់យើងរហូតដល់ចប់នៃកម្មវិធីបាទអរគុណច្រើននៅវគ្គក្រោយលោកអ្នកនឹងបានរីករាយជាមួយនឹងអ្វីដែលលោកអ្នកកំពុងតែទន្ទឹងរង់ចាំប៉ុន្តែមុននឹងរីករាយកម្មវិធីទាំងមូលសូមអរគុណដល់អ្នកឧបត្ថម្ភនៃកម្មវិធីផ្ដាច់មុខគឺស្រាបៀ Tigerស្រាបៀរ Tiger គឺជាស្រាបៀរដែលមានគុណភាពខ្ពស់លំដាប់ថ្នាក់អន្តរជាតិមានដើមកំណើតតាំងពីឆ្នាំ1932នៅប្រទេសសង្ហបុរីដែលមានលក់ច្រើនជាង70ប្រទេសនៅទូទាំងពិភពលោកដែលកំពុងតែទទួលបានការគាំទ្រកាន់តែខ្លាំងឡើងជារៀងរាល់ថ្ងៃពីសំណាក់អតិថិជននៅលើទីផ្សារកម្ពុជានិងទូទាំងពិភពលោកផងដែរហើយជាពិសេសនោះស្រាបៀរ Tiger គឺស័ក្តិសមបំផុតសម្រាប់គ្រប់ពិធីមង្គលការក៏ដូចជាពិធីជប់លៀងផ្សេងៗកាន់តែពិសេសជាងនេះទៅទៀតនោះគឺថ្ងៃនេះគឺជាថ្ងៃការចាប់រង្វាន់ផ្ដាច់ព្រាត់ហើយរបស់ Srabi Tiger ជូនដល់គូស្វាមីភរិយាថ្មីនៅក្នុងកម្មវិធីអាពាហ៍ពិពាហ៍ Tiger ឆ្នាំ2016ឆ្នាំ2017គឺបានផ្ដល់រង្វាន់ធំដល់អស្ចារ្យមានដូចជារថយន្ត Audi Q5 Series ឆ្នាំ2016ដល់ថ្មីស្រឡាំងមួយគ្រឿងរួមជាមួយនឹងរង្វាន់ជាច្រើនទៀតមានដូចជា iPhone 7ចំនួន2រង្វាន់ទូរទស្សន៍ Smart TV 55 inch ចំនួន2រង្វាន់និងទូទឹកកកចំនួន5រង្វាន់ផងដែរឆ្លប់បញ្ចាំងពីប្រណិតភាពនៃអាពាហ៍ពិពាហ៍ជាមួយ Srabi Tiger ពីសារដែលការទទួលខុសត្រូវបាទបន្តិចទៀតយើងនឹងធ្វើជួបគ្នាសារជាថ្មីគណៈពេលនេះកម្មវិធីតាមមូលសំការនេះសម្រាប់បន្តទៅ